ពលរដ្ឋជាច្រើនដែលរស់នៅតាមដងផ្លូវក្នុងខណ្ឌចំការមូនដែលទើបតែស្ដារប្រព័ន្ធលូរួចរាល់ដោយអាជ្ញាធរសម្ដែងអារម្មណ៍សប្បាយរីករាយនៅពេលឃើញអាជ្ញាធរលោកបានប្រឹងប្រែងស្ដារប្រព័ន្ធលូដែលមិនចំណាយពេលយូរដូចកាលពីមុនប៉ុន្តែលោកបានសង្កត់ឃើញថាការងារដែលនៅសេសសល់ជាច្រើនដូចជាគំនរដីនិងខ្សាច់នឹងមិនដឹងរយៈពេលជាក់លាក់ណាមួយដែលត្រូវរៀបចំឲ្យស្អាតឡើងវិញព្រមទាំងមិនដឹងថាមានគោលការណ៍ពីខាងណាដែលមានអ្នកទទួលខុសត្រូវច្បាស់លាស់ចំពោះការងារដែលនៅសេសសល់ទាំងអស់នោះដូចជាអត់អីទេព្រោះការធ្វើគាត់ធ្វើលឿនអញ្ចឹងកាយលឿនអីលឿនប៉ុន្តែនៅតែរឿងចាក់វិញចាក់វិញនោះមិនដឹងថាខាងសង្កាត់គេអ្នកចាក់អីក៏តម្រូវឲ្យខាងមកចាក់ទៀតគេចាក់អញ្ចឹងបាទដល់ពេលអញ្ចឹងយើងជាចាំដែរព្រោះសួរទៅម្ចាស់ផ្ទះគាត់ថាអានោះនៅលើខាងសង្កាត់គេចាក់ប៉ុន្តែបើគេអត់ចាក់អត់អីយើងត្រូវការលក់ដូរយើងអាចចាក់ខ្លួនឯងអញ្ចឹងតែគាត់យើងច្បាស់ថាពេលដែលយើងចាក់ហើយគេអត់មានបញ្ហាអីមួយខាងសង្កាត់យើងចាក់ចំណែកអាជីវករម្នាក់ទៀតលោកស្រីម៉ៅសាលីអះអាងថាផ្លូវនេះរៀបចំប្រព័ន្ធលូធំបែបនេះវាសមល្មមនឹងតាមបណ្ដោយផ្លូវនឹងហើយដោយលោកស្រីសង្កេតឃើញថាពេលភ្លៀងខ្លាំងម្ដងហាក់ដូចជាមិនសូវមានការលិចលង់នោះទេដោយសារល្បឿននៃការហូរចាក់ទៅប្រព័ន្ធលូគឺលឿនជាងមុនជាងនេះទៅទៀតលោកស្រីអភិវនីឲ្យមានការរួមគ្នាកុំឲ្យចោលសំរាមនៅក្នុងប្រព័ន្ធលូដែលអាចបណ្ដាលឲ្យមានចរន្តស្ទះទឹកនៅពេលភ្លៀងខ្លាំងម្ដងពាក់ព័ន្ធនឹងការងារដែលនៅសេសសល់ទាំងអស់នេះអ្នកនាំពាក្យសាលារាជភិញបានបង្វែរឲ្យទៅសួរប្រធានមន្ត្រីសាធារណការនឹងដឹកជញ្ជូនហើយមកទល់ពេលនេះយើងមិនទាន់ទទួលបានការបកស្រាយណាមួយនៅឡើយទេបច្ចុប្បន្ននេះសាលារាជភិញមន្ទីរសាធារណការនឹងដឹកជញ្ជូនរាជភិញបានខិតខំប្រឹងប្រែងដាក់ប្រព័ន្ធលូធំធំដែលមានទទឹងចាប់ពី 1.5 ម៉ែត្ររហូតដល់លូខ្លះមានទទឹង 2.5 ម៉ែត្រនៃទំហំទឹកហូរដើម្បីរំដោះការជន់លិចដោយសារទឹកភ្លៀងជាច្រើនខ្សែនៅក្នុងភូមិសាស្ត្ររាជភិញហើយការស្ដារស្ថានីយបូមទឹកតាមចំណុចសំខាន់ៗដែលមានកម្លាំងម៉ូទ័រអាចបូមទឹកបានជាច្រើនម៉ែត្រគូបតន់ពេលវេលាតន់ហេតុការដោយសង្កេតឃើញថាតំបន់ខ្លះមហាវិថីខ្លះវិថីខ្លះតរិវិថីខ្លះមិនមានការជន់លិចដោយសារភ្លៀងខ្លាំងនោះទេ